បាទសូមក្រាបថ្វាយបង្គំព្រះធរានុធរៈគ្រប់ព្រះអង្គសូមជម្រាបសួរសម្ដេចដំលោកជំទាវលោកលោកស្រីប្រិយមិត្តទូទស្សនិកជនជាទីមេត្រីសូមស្វាគមន៍ពីកម្មវិធីបយ៉ុនថ្ងៃនេះរបស់បណ្ដាញទូទៅបយ៉ុនព័ត៌មាននៅថ្ងៃនេះយើងមានកិច្ចសន្ទនាជាពិសេសមួយដែលតកតងទៅនឹងបញ្ហានៃដំណើរការក្រការបោះឆ្នោតសកលកន្លងទៅនេះគឺការជួបប្រជុំរវាង គណៈបកតំណាងគណៈបកដែលមានអាសនៈនៅក្នុងសភាគឺគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិដែលបានធ្វើឡើងកាលពីពេលថ្មីៗនេះបន្ទាប់ពីមានបញ្ហានៃការប្រកាសអំពីការតវ៉ាភាពមិនប្រក្រតីនៃការបោះឆ្នោតដែលបានធ្វើឡើងនៅថ្ងៃទី18ខែកក្កដាកន្លងទៅនេះហើយនៅពេលនេះគឺយើងមានវាគ្មិនកិត្តិយសនៅក្នុងកិច្ចសន្ទនានេះគឺឯកឧត្តមបណ្ឌិតរតជាមយាប ឯកឧត្តមគឺជាប្រធានក្រុមអ្នកតំណាងរាស្ត្រនិងជាប្រធានក្រុមស្រាវជ្រាវរៀបចំរបាយការណ៍ស្ដីពីភាពមិនប្រក្រតីនៃការបោះឆ្នោតសភាអនាទី5របស់គណៈបកប្រជាជនកម្ពុជាដូចជាប្រិមត្តទស្សនិកជនក៏ដូចជាប្រជាពលរដ្ឋខ្មែរបានជ្រាបហើយគឺថាព័ត៌មាននៃការផ្សព្វផ្សាយនៃការជួបប្រជុំគ្នារវាងតំណាងគណៈបកប្រជាជនកម្ពុជានិងតំណាងគណៈបកសង្គ្រោះជាតិដែលបានធ្វើកាលពីថ្ងៃទី9ខែសីហាកន្លងទៅនេះ ដែលបញ្ហាតាក់ទងទៅនឹងការដោះស្រាយបញ្ហាក្រោយការបោះឆ្នោតដើម្បីកុំឲ្យមានសភាពការតានតឹងដែលអាចធ្វើឲ្យមានបញ្ហាទៅដល់ស្ថានភាពរបស់ប្រជាជាតិផងដែរដូច្នេះយើងចង់ដឹងថាតើការជួបប្រជុំគ្នានោះបានសន្ទនាក៏ដូចជាការដោះស្រាយក៏ដូចជាការលើកចំណុចបញ្ហាអ្វីខ្លះដែលបានធ្វើឡើងនៅក្នុងជំនួបនោះដោយសារថាព័ត៌មាន តាមប្រព័ន្ធផ្សេងៗជាពិសេសតាមបណ្ដាញព័ត៌មានសង្គមនោះក៏បាននិយាយមិនច្បាស់លាស់អំពីការកិច្ចប្រជុំគ្នារវាងគណៈបកទាំងពីរនេះដូច្នេះនៅពេលនេះឯកឧត្តមបណ្ឌិតរតជាមយាបលោកនឹងដែលជាប្រធានក្រុមក្នុងការដឹកនាំតំណាងគណៈបកទៅប្រជុំក្នុងដែរលោកនឹងបញ្ជាក់អំពីបញ្ហាចំណុចអ្វីដែលបានជជែកគ្នានៅក្នុងកិច្ចប្រជុំនោះ បាទសូមអរគុណឯកឧត្តមថ្ងៃនេះគឺជាថ្ងៃទី12ខែសីហាដែលឃើញគណៈកម្មការជាតិរៀបចំបោះឆ្នោតបានប្រកាសអំពីលទ្ធផលបឋមបណ្ដោះអាសន្នបានធ្វើឡើងរួចហើយកាលពីព្រឹកមិញនេះហើយឃើញថាទោះបីតែមិនមានការប្រកាសអំពីអាសនៈនៃគណៈបកដែលបានមានអាសនៈនៅក្នុងសភានៅក្នុងការបោះឆ្នោតកន្លងទៅនេះក៏ដោយ ប៉ុន្តែគេថាការប្រកាសអំពីលទ្ធផលក្រៅផ្លូវការដែលបានធ្វើឡើងកន្លងមកនោះគឺថាមានគណៈបកពីរដែលមានអាសនៈនៅក្នុងសភារួចហើយគឺគណៈបកប្រជាជនកម្ពុជាដែលមាន68អាសនៈហើយនិងគណៈបកសង្គ្រោះជាតិមាន58អាសនៈប៉ុន្តែទោះជាយ៉ាងណាក៏ដោយមកដល់ពេលនេះនៅតែមានបញ្ហាចោទឡើងអំពីការចោទប្រកាន់អំពីភាពមិនប្រក្រតីនៃការបោះឆ្នោតដូច្នេះហើយបានជាចង់ជម្រាបសួរឯកឧត្តមអំពី តើកិច្ចប្រជុំរវាងឯកឧត្តមដែលជាតំណាងគណៈបកប្រជាជនកម្ពុជាជាមួយនឹងគណៈបកសង្គ្រោះជាតិកន្លងទៅនេះដើម្បីបន្ថយនៅស្ថានភាពការតានតឹងក្រៅការបោះឆ្នោតនោះតើមានការជួបប្រជុំគ្នានិយាយពីបញ្ហាអ្វីខ្លះទៅបាទខ្ញុំសូមថ្លែងអរគុណយ៉ាងជ្រាលជ្រៅចំពោះទូរទស្សន៍បាយ័នដែលបានអនុញ្ញាតឲ្យរូបខ្ញុំចូលមកដើម្បីជម្រាបដល់ទស្សនិកជនទាំងអស់ក៏ដូចជាប្រជាពលរដ្ឋ កម្ពុជាទូទាំងប្រទេសនៅអ្វីដែលជាសភាពការថ្មីរបស់គណៈបកដែលបានជាប់ឆ្នោតក្រោយអំពីគណៈកម្មការជាតិរៀបចំការបោះឆ្នោតបានប្រកាសនៅលទ្ធផលបឋមរបស់ខ្លួនក្រោយការបោះឆ្នោតភ្លាមនិងព្រឹកមិញនេះយើងខ្ញុំក៏សូមសម្ដែងនូវការអបអរសាទរចំពោះគណៈកម្មការជាតិរៀបចំការបោះឆ្នោត ដែលបានរៀបចំទៅតាមប្រតិទិននៃការងាររបស់ខ្លួនដែលមានចែងនៅក្នុងបទបញ្ជារបស់គរជបរយៈកាលកន្លងមកក្រោយអំពីការបោះឆ្នោតសកលជាតិតាមអាមារិអាណត្តិទី5ខ្ញុំសូមជម្រាបថានៅល្ងាចថ្ងៃទី20អាទិត្យទី21ខែកក្កដាឆ្នាំ2013 ក្រោយអំពីការបោះឆ្នោតសកលជាតិតាមអាមារិអាណត្តិទី5ត្រូវបានបញ្ចប់នៅវេលាម៉ោង3នៅក្នុងនោះគឺដល់វេលាម៉ោង7គឺយើងបានទទួលនៅលទ្ធផលបណ្ដោះអាសន្នជាបណ្ដាបណ្ដាពីគ្រប់ការិយាល័យបោះឆ្នោតដែលមាន19,009ការិយាល័យទូទាំងប្រទេសហើយក្នុងនោះយើងឃើញថាគ្រប់ខេត្តទាំងអស់បានផ្ញើមកគរជបរដើម្បីកត់ត្រាទុក
ជាបណ្ដោះអាសន្នហើយជាបឋមនោះយើងឃើញថាកោជបគឺបានទទួលនៅសម្លេងឆ្នោតទូទាំងប្រទេសយើងឃើញថាគណៈបកប្រជាកម្ពុជាគឺទទួលបានជាង3លាន2សែនសម្លេងនិងគណៈបកទី2ដែលត្រូវបានទទួល2លាន9សែនសម្លេងជាងអញ្ចឹងទៅយើងឃើញថាក្នុងនោះកោជបអាចរៀបចំធ្វើការប្រកាស លទ្ធផលបឋមជូនដល់សាធារណជននិងពិសេសគឺម្ចាស់ឆ្នោតដែលកំពុងតែរងចាំនៅថាតើខ្លួនបានចូលរួមក្នុងការបំពេញភារកិច្ចក្នុងនាមជាពលរដ្ឋក្នុងការរៀបចំឲ្យទទួលបាននូវសិទ្ធិរបស់ខ្លួននោះថាបានទទួលយ៉ាងណាយ៉ាងណាខ្លះនោះខ្ញុំគាត់សូមជម្រាបថាក្រោយអំពី កោជបបានប្រកាសនៅលទ្ធផលបឋមមកគឺថាមានអ្នកសង្កេតការអន្តរជាតិនិងជាតិយើងមួយចំនួនគឺបានសម្ដែងនៅស្វាកាស្វាគមន៍និងអបអរសាទរចំពោះលទ្ធផលបឋមនេះនៅក្នុងនោះក៏មានរហូតទៅដល់តំណាងអង្គការសហជាតិគឺអាដាមបានគីមូនអគ្គលេខាធិការក៏បានស្វាគមន៍ចំពោះការបោះឆ្នោតមួយថ្ងៃនេះ គឺប្រកបដោយសុខសន្តិភាពអត់មានអំពើអក្រិតកម្មឯកើតឡើងនៅទូទាំងប្រទេសនេះគឺជាស្មារតីរបស់ប្រជាជនកម្ពុជាក៏ដូចជាអាជ្ញាធរដែនដីនិងសមត្ថកិច្ចទាំងឡាយដែលបានគោរពអនុវត្តទៅតាមអ្វីដែលមានចែងនៅក្នុងច្បាប់ដែលប្រទេសយើងក៏ដូចជារដ្ឋសភាពីមុនលោកបានអនុម័តកន្លងទៅហើយខ្ញុំសូមជម្រាបថាក្រោយអំពី កោជបបកាសលទ្ធផលបឋមនេះបានធ្វើឲ្យគណៈបកដែលចាញ់ឆ្នោតគឺបំពេញតួនាទីនិងវប្បធម៌របស់ខ្លួនដែលជាអ្នកចាញ់តវ៉ាគ្រប់បែបយ៉ាងទាំងអស់រហូតទៅដល់មេគណៈបកបានលើកឡើងថាគេមិនទទួលស្គាល់នៅលទ្ធផលដែលកោជបបានរៀបចំឡើយគេមិនជឿទុកចិត្តចំពោះកោជបឡើយឬថា អ្វីផ្សេងៗទៀតដែលជាសញ្ញាថាគេមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតអញ្ចឹងហើយយើងឃើញថាភាពតល់ច្រកនៅតាមទាំងកាន់តែមានឡើងរហូតពិសេសគឺថានៅតាមមូលដ្ឋានរវាងគឺប្រជាជនយើងដែលបានគ្រប់គ្រងគណៈបកប្រជាកម្ពុជារហូតដល់ជាង3លាននាក់ហើយនឹងគ្រប់គ្រងគណៈបកសង្គ្រោះជាតិជាង2លានប្រមាណសែននាក់នេះគឺថាយើងឃើញថានៅទន្ទឹងរង់ចាំ ហើយមានរឿងការប្រជិះប្រជាងនៅតាមមូលដ្ឋានជាច្រើនរហូតទៅដល់នៅទីចាត់ការធំនៅគណៈបកបានបញ្ចេញនៅយោបល់ផ្សេងៗពិសេសការមិនទទួលស្គាល់លទ្ធផលនិងលើកឡើងនៅភាពមិនប្រក្រតីភាពមិនប្រក្រតីនេះ គឺថាมันមានកើតឡើងមុនដំបូងចេញពីគណៈបកឆ្នះឆ្នោតគឺគណៈបកប្រជាកម្ពុជាទេច្រើនចេញពីគណៈបកនឹងលើកឡើងចេះមួយចុះមួយនៅរហូតទៅដល់ទីចាត់ការធំរបស់គេនៅទទួលនៅរែងសំណើពីអ្នកបោះឆ្នោតនៅតាមមូលដ្ឋាននៃគ្រប់បែបយ៉ាងយើងឃើញថាលើកឡើងប៉ះណាប៉ះណីធ្វើឲ្យមានភាពជាយុបល់ខ្លះអញ្ចឹងហើយបានជាក្រោយអំពីភាពតានតឹងលើផ្នែកនយោបាយរបៀបនេះ នឹងអាចឈានជើងចូលទៅដល់នឹងអាចភាពតល់ច្រកក្នុងផ្នែកនយោបាយនៅកម្ពុជាផងនោះគឺគណៈបព្វជិយកម្ពុជាដែលដឹកនាំដោយថ្នាក់ដឹកនាំរបស់ជាទីគ្រប់សហរបស់យើងខ្ញុំពិសេសគឺសម្ដេចអគ្គមហាសេនាបតីលោកយុនសែនគឺថាក៏បានត្រូវធ្វើយ៉ាងម៉េចដើម្បីដោះស្រាយនៅភាពតល់ច្រកហើយដោះស្រាយនៅភាពតានតឹងហើយពិសេសគឺការចាក់ដោត នៅចំពោះគណៈបកដែលបានពិរោះគណៈបកយើងយល់អត់មានដឹងនៅខ្លួនឈ្នះហើយយើងឃើញថាសងំនៅគ្រប់កន្លែងតាំងពីថ្នាក់ក្រោមរហូតដល់លើអត់ដល់មានស្អីទេគឺថាយករឿងវិន័យនិងការស្ងាត់ស្ងៀមស្របទៅតាមអ្វីដែលមេបានលើកឡើងថាសូមអំពាវនាវឲ្យស្ងាត់ស្ងៀមអត់មានស្អីណាតទួលទេ អ្វីដែលមានការរៀបចំជួលនឹងកើតចេញពីរែងគណៈបកចាញ់ឆ្នោតដែលជាវប្បធម៌របស់គាត់ធ្លាប់មានតាំងពីអាណត្តិទី1ទី2ទី3ទី4មកមានអញ្ចឹងខ្ញុំសូមជម្រាបថានៅក្នុងនោះថ្ងៃមួយគឺយើងឃើញថាមានកំណត់មួយដែលរៀបចំធ្វើម៉េចឲ្យស្រួលភាពតានតឹងឲ្យបានជាប្រដៅណាបានទាំងពីរគណៈបក្នុងនោះគេថាជំហានដំបូង
គឺថាលោកបានឆ្លងឆ្លើយតាមទូរស័ព្ទនឹងដើម្បីរៀបធ្វើយ៉ាងម៉េចគឺថាឲ្យមានភាពនឹងនៅភាពសន្តិភាពឲ្យមានបន្តទៀតពីព្រោះការបោះឆ្នោតហ្នឹងគឺថាយុត្តិធម៌ឬក៏ទទួលយកបានមិនបានឬក៏ដៃសក្តិភាពគឺថិតនៅក្នុងឆ្នោតអស់ហើយគឺប្រជាជនលោកឲ្យគណៈបកណាដែលអាចដឹកនាំគាត់តរទៀតនិងអត់ដឹកនាំមានទភូមិកម្ពុជាជាទីស្នាររបស់យើងរួចរាល់អស់ហើយអញ្ចឹងទេរាប់ទៅមើលឃើញយ៉ាងម៉េចគឺចុងអស់ហើយ ប៉ុន្តែគាត់ថាដល់ពេលមិនប្រកដីដែលកើតមានឡើងមួយថ្ងៃនោះគឺឃើញថាខាងនោះជាតយោមកប្រមូលផ្ដុំសម្រាមតាំងពីឆ្នាំណានោះមកលហូតមកតមកធ្វើឲ្យអាភិបជីវជីវបលកាន់កើតមានឡើងកាន់តែតានតឹងឡើងនៅពេលនេះអញ្ចឹងហើយបានជាគណៈបកទាំងពីរនេះថាចាំបាច់ត្រូវតែជួបគ្នាដើម្បីនិយាយគ្នាអញ្ចឹងគណៈបកប្រជាកម្ពុជាគឺពិសេសគឺសម្ដេច អគ្គមហាសេនាបតីដែលជួនសែនដែលជាអនុប្រធានគណៈបកហើយផងគឺថាសម្ដេចបានថាជូនទៅអាដាមសៃឈុំដើម្បីរៀបចំនៅក្រមការងារបាទរបស់គណៈបកនៅក្នុងនោះគឺថាបានរៀបចំឲ្យរូបខ្ញុំបណ្ឌិតរតជាមជាប់ជាប្រធានក្រមរបស់គណៈបកប្រជាកម្ពុជាមានអាដាមព្រំសខាគឺថាអាដាមដែលមានបទពិសោធន៍និងមាន ការងារយល់ដឹងច្រើនអំពីការងារបោះឆ្នោតព្រោះលោកនៅមហាផ្ទៃរហូតហើយហើយមានអាដាមអូកំហានមួយទៀតគឺថានៅនឹងថាជាសមាជិកសកម្មរបស់គណៈបកប្រជាកម្ពុជា3រូបនេះដើម្បីបង្កើតជាក្រុមការងារមួយថាក្រុមការងារស្រាវជ្រាវនិងធ្វើរបាយការណ៍ស្ដីអំពីភាពមិនប្រក្រតីដែលគណៈបកទាំងអស់ ក្នុងនោះក៏មានគណៈបកប្រជាកម្ពុជាដែរមិនប៉ណ្ដឹងនៅគណៈបកនោះទេគណៈបកប្រជាកម្ពុជាក៏ប៉ណ្ដឹងដែរនៅគណៈបកទាំងឡាយណាដែលធ្វើមិនគប្បីនៅក្នុងពេលបោះឆ្នោតនោះដែរមាននៅអញ្ចឹងទេបានស្រាវជ្រាវយកអស់ដល់នៅពេលណាដែលកោជបបានដឹកនាំការងារនៅសម្របសម្រួលនិងដោះស្រាយភាពមិនប្រក្រតីនេះគឺថាយើងមានឯកសារដើម្បីទៅចូលរួមមួយគេបាទសូមកាត់ផ្សាយអាដាមតិចដោយសារថា រឿងរ៉ាវនៃការតវ៉ាអំពីភាពប្រកដីនៃការបោះឆ្នោតនោះឃើញមានច្រើនហើយរហូតដល់មានសភាពតានតឹងដូច្នេះហើយខ្ញុំបាទមិនចង់លម្អិតទៅលើបញ្ហានៃភាពប្រកដីទេចង់ជំរាបសួរឯកឧត្តមតាក់ទងទៅនឹងការជួបប្រជុំគ្នារវាងគណៈបព្វជិជនកម្ពុជានិងគណៈបព្វសង្គ្រោះជាតិដែលហេតុថានៅពេលមុននេះគឺថាក៏មានការជួបប្រជុំគ្នាមួយដែរដែលមានការរៀបចំឡើងដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោត ប៉ុន្តែក្រោយមកគឺថាមានការប្រឆាទៅវិញដោយសារថាមានគំនិតផ្ទុយគ្នាតាក់ទងទៅនឹងការចូលរួមរបស់អង្គការក្រៅរដ្ឋាភិបាលក៏ដូចជាអន្តរជាតិនិងអង្គការសហប្រជាជាតិដូច្នេះចង់ជំរាបប្រសាយដល់អំពីចំណុចដែលបានជួបគ្នាជាថ្មីឡើងវិញរវាងតំណាងគណៈបកប្រជាជនកម្ពុជាជាមួយនឹងគណៈបកសង្គ្រោះជាតិនឹងដែលបានធ្វើឡើងការពីថ្ងៃទី9សីហាកន្លងទៅនេះតើមានការជជែកគ្នានឹងលើចំណុចអ្វីខ្លះទៅឯតាម ខ្ញុំសូមអរគុណហើយសូមឆ្លើយនៅសំណួរនេះខ្ញុំសូមជម្រាបផងដែរថាក្រោយអំពីកោជបបានហៅគណៈបកទាំងពីរទៅយើងឃើញថាកោជបគេសូមតំណាក់ម្នាក់ទេតំណាងហើយតំណាងគេថាសូមថាមន្ត្រីដែលបានក្រាប់បានការងារនេះ ក្នុងចំណោមទាំង3នាក់ហ្នឹងក្នុងនោះគេថាមានគណៈបព្វជិជនកម្មជា3នាក់ដែលមានខ្ញុំជាប្រធានហើយខាងគណៈបកសង្គ្រោះជាតិមាន3នាក់ដែលមានឯកឧត្តមសុនឆៃជាប្រធានមានឯកឧត្តមគួយប៊ុនរឿនមានឯកឧត្តមយ៉ែមពុញរិទ្ធបាទទាំង3នាក់នេះអញ្ចឹងទៅដល់កោជបក៏ថាគេសុំឲ្យតំណាក់ម្នាក់ទេ អញ្ចឹងទេដល់ពេលហ្នឹងជាការខកចិត្តខាងហ្នឹងក៏សុំប៉ាដល់ការប្រជុំទៅក្រោយមកទៀតគេថាមានអាដាមសុនឆៃហ្នឹងបានទេទៅទៅមកខ្ញុំប៉ុន្តែមិនជួបខ្ញុំទៅអាដាមព្រំសខាថាឥឡូវហ្នឹងសុំជួប3នាក់ណាប៉ុន្តែមិនមានវត្តមានរបស់កោជបទេបាទអញ្ចឹងទេខ្ញុំក៏ដូចរៀបការជូនទៅអាដាមសៃឈុំប្រធានគណៈកម្មការរបស់គណៈបកដើម្បីសុំយោបល់ អាដាមសៃឈុំក៏លោកបានស្នើសុំយោបល់ថ្នាក់ដឹកនាំក៏លោកបានប្រាប់មកវិញថាឲ្យប្រជុំចុះ
ประชุมตัวฉันที่บ้านนัดนี่ประชุมเมื่อท่านวิมีนบารสพีนะระเวียงคณะปะถึงปีนั้นได้อันเมียนวัดเมียนระบบก็จะบ่อเลยในประเทศไงตีผมบุญประเทศไงสกตีผมบุญใครใส่หาทำไมนี่คือขยมบ้านดังน้องประพูบังนาปัจจุบันกัมพูชีดำเนินดำปรุงสค้าดำเอากรมหันดำสนใช้ดังน้องกระปังสังกูชีดดำเนินดำยายปนยริดเมียนดังดำกุยบุญเรือนกระทาตะจูบนี่จับปีมาบังบุญเตอร์การเพียรสากนี่ยังเคยท่าตะบงแล้วยังมาดังท่าป่าฮาวจีเมียนการตั้งใจเนี่ยปัจจุบันปีนี้ได้บางตัวสนะเราสร้างขยมเชี่ยมนุษย์จักรยังเก๋ให้เชี่ยกระนับได้เกิดเชียวบ่อท่าขยมเมียนเราได้ใบเลียนสำเร็จเชี่ยให้คางกระนับสุโขทัยเมียนปีเลียนบ่มบุญสายยังได้ขยมกบาลทรงท่าขยมของเนียมได้จักรตุ้มยังเก๋ให้ของเนียมเนี่ยบานได้เนี่ยนักความตรองเชี่ยวตุ้มจักรยังเก๋ขยมทรงเมียนอยู่บ่มุนในปีนี้เกี่ยวกับงานอันยาของเชียงเมียนอยู่บอลมุนเกี่ยวกับงานบางตัวสนามรวมถ้าอาการจุกเนี่ยปีนี้คือเชียร์จุกเจย์ระบบคณะป้ายืนต่อสองครั้งปีมุนเมาได้ยืนบรรดาบานจุกเนี่ยเจตเตอร์เลือกล้างดักพลายกาเนี่ยเลือกล้างปีเจนจ้องยังเคยนัดรอยืนจุกเนี่ยยังเคยนัดปีนี้ขนมเนียมเนี่ยต่างใบเนี่ยคางสุรเชียร์สัตว์ขมายดึกยมได้เชียมขมายดึกยมขยมเนื้อตีนในคณะป้ายืนเชียร์มีเชียมขมายดึกนี้ยังได้หากขมายังยีคนนี้หรือถ้าอดเมียนนี้ได้ยังอายยุลเนี่ยตัวเองจะบอกบ้านเชียงเชียกูกากรึกระบายยืนเชียงเชียจุกเจียบอยยืนดาวซาที่ยังบ้านมาจุกหมกนี้ดำไปเลือกลายนึ่งถ้าตายังจับบ้านเอาไว้ดำไปบรรทุบบรรทอยในเพียบตานตั้งเฮ้ดำไปนึงดอกสลายในเพียบต่อจระบานเชียบดาวนาดำไปเชียนตัวหมกเลี้ยนเอาบ้านตัวทุกจุกเจียชีสทาโปในเพียงกับหมกในโครงการเรียบจอมในสมาสเพียบดากูเจ้าบัวบ้านเรียบจอมล้างในรัสเพียนาติปรามนี่บ้างแต่ตำแหน่งที่จะเคยท่ากลายเป็นนิมาวก็จะยมสมยมเรียบบานเลือกล้างท่าอันปีสมาร์ตเดย์ในจุดฮอร์บกนาปายกัมพูชีคือถนัดดักนอมยมขมิ้นจองบานเอาไว้กลายเป็นสกสันเดียบได้ยื่นทรมิ้นเรียกการก็ลองมาให้ยื่นทรมตัวทุลบานเอาไว้ไว้เซนเซนเดียยื่นตกลัดแต่เพียบเอาในสมัติกันนั่นคือเรียบจอมอะไรการเงินนั่งเอายืมฟื้นยังนะน้องจะหลอกเปลี่ยนนั่งฉบับบานใจถ้ายืมตัวต่อว่าอย่างนั้นต่อว่าตามเอาไว้ได้เมียนใจนักน้องปฏิทินในการเงินบอกคือได้โคจรบ่ได้ตัวตัวปลายมุกของการเรียบจอมการบอกชนะอดนั่งอะไรบูทายืมมันสกิดเต้เป็นพวกโคจรบ่ที่มันบุญธนานั่งนะต่างปีอะไรการย้ายบอกชนะอดเมียนบอกชนะคุ้มสังกัดนั่นใครกรงรีเทนี้นั่งหดลองนั่งเชียงกันดอกสไลม์เหมือนเชียงนี่มีมวยเทียบจงกราวคือกรมประชาธรรมนุนเชียงคือสมัยประชุมนี่คือสมจำเรียบท่าบันเยี่ยมปีปัตยากาคือบานอประสาหรือเวียงก่อนหน้าประพูนในคณะปัตยังปีนะนั่นเรื่องขยมนะนำสนใช้ก็โดยที่สมาชิกทั้งบานพลักโดยอยู่บอลเนี่ยตัววิ่งจะมองบานเลือกลางในขนมนั้นก็จะตีมวยยืงก็ท่าเมียนในท่าเชียร์จมดังตีมวยได้ยืงบานจูบนี้หายืงบานไอ้กับเพียบนี้ท่าวับปะท้อจูบนี้เรียมนี้ในเย่คนี้ขนมเนียมขมายเรียมนี้นั่งมาต่อตัวที่เราโฮตเราตัวบานในกลางเงียบเซมเซจูนเราสร้างน้องมายืงจงกลางพอดหายในเลยจมดังตีปีคือยืงหักโดยเชียร์บานไอ้กับเพียบนี้ก่อนท่าบังการในคณะกรรมการมวยหัตถการกรรมการปีเซจจบพวกกันได้พิสูจน์อังกฤษหัตถา special ad hoc committee committee อันนั้นปัจจัยในขนมนี้จะยืมเคยนักขยมกบาลนักเคยอันปีบทบัญชีระบบเกี่ยวบ่อกระทำในปีระบบเกี่ยวบ่อมันเมียนในเพียบโดยที่ดอกสไลมันเช่นดาวจะเนื้อตะเมียนกาได้จะต่อว่าอันปีเพียกีนามุ้ยในขนมอะไรการจับประกันขนมเพียบผลประกอบในการบอชนาทคือท้าเกี่ยวเชียวบ่ออาจบังการเนื้ออานุกนามกาในจุดพวกกันหายท้า special ad hoc subcommittee
អញ្ចឹងខ្ញុំថាយើងប្រើទៅសັບគមីទីបានហើយពីព្រោះគណៈកម្មការជាតិគេជាអ្នកមានដែលច្បាប់បានផ្ដល់ឲ្យគេមានសិទ្ធិពេញទីក្នុងការដោះស្រាយការងារណាយើងហ្នឹងទៅហើយអញ្ចឹងទៅអាដាមសុនឆៃបានលើកឡើងនៅរីសំណើរបស់គាត់ថាយើងបកើតទៅយើងឯកភាពគ្នាប៉ុន្តែសូមឲ្យអត់មានកោជបចូលរួមទេបាទហើយសូមឲ្យយកអង្គការសហជីវិតធ្វើជាអរិយនាប្រធានណានៃការប្រជុំនៃអនុគណៈកម្មការអាតហុកគមីទីនេះឬក៏ចំពោះកិច្ចនេះណាហើយដែលមាន international community គឺថាសហគមន៍អន្តរជាតិឬក៏អរិយនាNGO មួយចំនួនថាដំណាងឬក្រៅរដ្ឋាភិបាលមួយចំនួននឹងធ្វើជាសមាជិកណានៅក្នុងខ្ញុំបានលើកឡើងថាអង្គការសហជីវិតជាអង្គការកំពូលមួយដែលគាត់ត្រូវពិនិត្យមើលថាមិនមែនទៅហៅគាត់មកតែគាត់ចេះតែមកបានទេវាត្រូវមានការស្រុះស្រួលគ្នារវាងគណៈបកនយោបាយដែលតម្រូវថាឲ្យហៅគេឲ្យស្រុះស្រួលគ្នាហើយនឹងទី1ឲ្យគណៈបកនយោបាយមិនអាចនេះបានទៀតតើរៀនថាបានពីព្រោះថាគេជាអង្គការកំពូលមួយដែលត្រួតដែលគាត់ជួយដោះស្រាយនៅរាល់ការងារឬក៏គាត់ត្រួតពិនិត្យនៅរាល់ការងារទាំងឡាយដែលជាតិនីមួយៗប្រទេសនីមួយៗដល់នេះណាហើយប្រទេសនីមួយៗមានបំងរដ្ឋវាមានព្រះមហាក្សត្រវាមានរាជរដ្ឋាភិបាលមានអីណាគេនោះអាហ្នឹងរាជគិសុំទៅហ្នឹងគេមិនអាចមកធ្វើមេយើងក្នុងការដោះស្រាយគាត់នេះទេពីព្រោះកន្លងទៅខ្ញុំគិតឃើញថាអាដាមបានគីមូនអគ្គលេខាធិការលោកបានផ្ញើនៅថ្ងៃទី5ខែសីហានៅការអបអរសាទរចំពោះលទ្ធផលនៃការបោះឆ្នោតចំពោះការបោះឆ្នោតនៅកម្ពុជាដែលប្រកបដោយសុខសន្តិភាពបាទហើយសូមឲ្យថាគណៈបកនយោបាយដែលបានជាប់ឆ្នោតនៃនឹងមានដូចជាបរិយាសាបកូណាអញ្ចឹងណាដែលព្រះអង្គលើកឡើងថាសូមឲ្យដោះស្រាយគ្នានៅរាល់រញ្ញភាពមិនប្រកដីខ្លះខ្លះហ្នឹងឲ្យបានល្អប្រសើរប៉ុន្តែប្រកបដោយការថា credible នៅជឿទុកចិត្តគ្នាទទួលយកបានទាំងអស់គ្នាហើយសុខសន្តិភាពបន្តទៀតអាហ្នឹងគឺថាអញ្ចឹងគាត់ទុកលទ្ធភាពថាអ្វីដែលនេះគឺថាយើងទុកលទ្ធភាពថាផ្ទៃក្នុងរបស់នៅកម្ពុជាគឺកម្ពុជារៀបចំដោយខ្លួនឯងទៅណាចាំបាច់ឲ្យគេមកត្រួតត្រាឲ្យមកគេដឹកនាំឲ្យគាត់ទៅការងារអស់ទៅនេះមិនមែននេះទេហើយអញ្ចឹងអាដាមសុនឆៃគាត់បានលើកឡើងថាគាត់អត់មានជឿទុកចិត្តអីបន្តិចទេចំពោះកោជបនេះគាត់ជឿទុកចិត្តទៅអង្គការសហជីវិតដែលតំណាងនៅកម្ពុជាខ្ញុំក៏បានលើកឡើងភ្លាមដែរថារឿងអីអាដាមថាមិនជឿទុកចិត្តហើយខ្ញុំក៏យល់ថាក្នុងនាមខ្ញុំដែលគណៈបព្វខ្ញុំទទួលបាននៅអ្វីភាពជួចចត់នៅអ្វីកន្លងមកហើយខ្ញុំអត់ជឿទុកចិត្តអ្វីតំណាងអង្គការសហជីវិតអ្វីនៅខាងសិទ្ធិមនុស្សនៅកម្ពុជាទេដែលធ្លាប់ប្រកាន់ជើងអាដាមទទួលបានឯកសារអីយកមកដើម្បីប្រក្របគណៈបកកណ្ណារូលីងប៉ាទីគណៈបកកម្ពុជាយើងខ្ញុំជាទីជកោដូចជា professor នៅសូរិយាសុបុឌីជាដើមអត់នោះខ្ញុំអញ្ចឹងបានអាដាមមិនជឿទុកចិត្តកោយបខ្ញុំក៏ជឿទុកចិត្តទៅដើម្បីតំណាងអង្គការជាតិនៅទីនេះដែលថាចង់ឲ្យមកធ្វើនោះដែរព្រោះវាមិនមែនជាភារកិច្ចរបស់គាត់សមត្ថកិច្ចរបស់គាត់ផងអត់មែនទេបាទអាដាមសូមបញ្ជាក់បន្តិចអំពីលទ្ធផលក៏ដូចជាការជជែកហ្នឹងវាមានត្រូវរើគ្នាកន្លែងណាខ្លះឬមួយក៏គ្មានការត្រូវរើគ្នាទេដោយពីដំបូងអាយដាមថាជាបរិយាកាសល្អមួយក្នុងការជួបប្រជុំរវាងតំណាងគណៈបកទាំងពីរហ្នឹងនៅក្នុងការប្រជុំហ្នឹងតើមានការសម្រេចឯកភាពដោយចំណុចអ្វីខ្លះទៅហើយឬមួយក៏មិនទាន់មានអ្វីទៅបាទខ្ញុំសូមជម្រាបថាពីចំណុចដែលខ្ញុំបានលើកឡើងថាទី1ជំនួបនេះនឹងជាធ្វើនឹងជាវប្បធម៌មួយល្អដែលនឹងទៅរៀបចំជួបគ្នាតទៀតទាំងពីរគណៈបកហ្នឹងបានឯកភាពអញ្ចឹងទី2យើងឯកភាពមួយជ្រុងត្រង់ថាបង្កើតគណៈកម្មការពិសេសចំពោះកិច្ចហៅថា special ad hoc sub committee នេះប៉ុន្តែនៅមិនត្រូវគ្នាត្រង់កន្លែងថាចង់បានអង្គការសហជីពធ្វើប្រធានបាទអត់មានទាត់ចោលកោជបខ្ញុំថាទាត់ចោលកោជបវាដូចជាដែរវាអេដាមនៅលុបបរិការបោះឆ្នោតចោលដល់ល្អជាងបាទពីព្រោះជាច្បាប់គេឲ្យកោជបនេះហើយបើយកកោជបអ្នកប្រនបត្តិនគរជាក់ស្ដែងមិនឲ្យគេចូលរួមនៅក្នុងហ្នឹងមិនទៅទៅរួចបាទអើចំណុចនេះខ្ញុំជាអេដាមដែរដោយសារថាឃើញមានការផ្សព្វផ្សាយអំពីការមិនត្រូវរើគ្នាគឺរឿងហ្នឹងអំពីថាគណៈបក្សសង្គ្រោះជាតិសូមឲ្យអង្គការសហជីវជាតិមកធ្វើជាអាជ្ញាកណ្ដាលនៅក្នុងការត្រួតពិនិត្យការភាពប្រកបដោយនៃការបោះឆ្នោតនៅក្នុងគណៈកម្មការហ្នឹងប៉ុន្តែនៅពេលក្រោយមកទៀត
គឺថាជាពិសេសគឺថាជាផោះតាំងលិខិតរបស់អាដាមសំរងស៊ីផ្ញើទៅអាដាមបានគីមូនហ្នឹងគឺបានបញ្ជាក់ច្បាស់ហើយគឺថាសូមឲ្យដំណាងគេថាអ្នកឯកទេសអង្គការសហជីវជាតិហ្នឹងមកជាអ្នកសង្កេតការណ៍ដូច្នេះតើករណីដែលនៅក្នុងកិច្ចប្រជុំរវាងគណៈបព្វជិជនកម្ពុជាជាមួយនឹងគណៈបព្វសង្គ្រោះជាតិហ្នឹងនៅតែមិនមានការកែប្រែអំពីថាអង្គការសហជីវជាតិជាអាជ្ញាកណ្ដាលឬមួយក៏ជាអ្នកសង្កេតការណ៍បាទ ខ្ញុំសូមអរគុណគឺថាអាចំណុចដើមដែលថាបង្កើតតែនៅគណៈកម្មការចំពោះកិច្ចយើងដូចជាឯកភាពនេះហើយប៉ុន្តែនៅចំណុចតូចៗពីរទៀតដែលគេស្នើសុំទី1គឺអង្គការសហជីវជាតិមកធ្វើជាមេប្រធានណាហើយទី2សូមទាត់ចោលកោជបហើយខ្ញុំប្រឆាំងជាដាច់ខាតហើយពីព្រោះកោជបគឺសមត្ថកិច្ចរបស់គេបើទាត់ចោលគេមិនទៅរួច ហើយក៏នៅតំណាងអង្គការសហជីវជាតិហ្នឹងឬក៏តំណាងគេថាសូមឲ្យអ្នកវិជាទេសដែលមានពិសោធន៍គ្រប់គ្រាន់ក្នុងការបោះឆ្នោតខ្ញុំថាគ្មានណាមានវិជាទេសមានបទពិសោធន៍គ្រប់ដូចកោជបគេធ្វើ20ឆ្នាំតាំងពីអាណត្តិទី1ទី2ទី3មក20ឆ្នាំកន្លងមកហើយអាណត្តិទី5បន្ថែមទៀតអញ្ចឹងទេខ្ញុំសូមដកឃ្លាថយដើម្បីមកសួរនៅខ្ញុំអាដាមសុនឆៃ យកអ្វីដែលយើងបាននិយាយគ្នាហើយនឹងយកទៅនៅជំរាបប្រាប់មេបៈរបស់ឯកឧត្តមខ្ញុំនឹងយកទៅរៀបការជូននៅក្នុងបកខ្ញុំអានឹងនេះដល់ប៉ុណ្ណឹងខ្ញុំសូមតើគេស្នើអញ្ចឹងនៅក្នុងថ្នាក់ដំណងគណៈបកយល់ឃើញថាគួរឲ្យអង្គការជាតិមកដែលធ្វើជាប្រធាននេះព្រោះអង្គការជាតិនឹងមិនចេះជាងដែលនៅកោជបរបស់យើងប្រមាណទេព្រោះច្បាប់បានតែកម្ពុជាអង្គការជាតិដឹងតែរួមទេហើយនឹងហើយទី2មិនឲ្យកោជបរចូលរួមខ្ញុំថាអត់ទេ ក៏ជាបោះត្រូវធ្វើជាប្រធានហើយយើងសុខចិត្តធ្វើជាសមាជិកទាំងសងខាងបាទលើកឡើងស្អីគេដោះស្រាយយ៉ាងម៉េចយើងស្នើបោះយើងតវ៉ារបាទដូចជាខ្ញុំបញ្ជាក់ឯកឧត្តមអំពីជំហររបស់គណៈបព្វជិជនកម្ពុជាចំពោះមិនមែនតំណាងគណៈបកក៏ដូចជាកោជបទេចង់ជំរាបសួរអំពីជំហរចំពោះអ្នកសង្កេតការតើNGO ជាតិនិងអន្តរជាតិហើយនិងអង្គការសហជីវជាតិនឹងតើជំហររបស់គណៈបព្វជិជនកម្ពុជាយល់ថា អ្នកទាំងអស់នោះអាចចូលរួមក្នុងផ្នែកយ៉ាងម៉េចបានបាទខ្ញុំសូមជម្រាបថាយោងទៅតាមគឺថាស្មារតីដែលចង់បានការបង្រួមជាតិសព្វសាជាតិនិងសន្តិភាពខ្ញុំយល់ឃើញថាគ្រាន់តែមកជាសាក្សីជាឬក៏ observer គឺថាជាសង្កេតការហ្នឹងថាមិនជានេះទេប៉ុន្តែគឺថាក្នុងហ្នឹងគឺថាចាំបាច់ត្រូវតែយកកើជបណាដែលជាសមត្ថកិច្ច ដែលច្បាស់បានឲ្យគេនោះឲ្យគេជាប្រមកកផ្ទាល់ផងគេនោះយើងមិនព្រោះថាខ្ញុំបានប្រាប់ថាអាដាមសុនឆៃឯងអញ្ចឹងឯងអាដាមលឺសូរតើគេប្រាប់មកជួនកាលនៅវេបបាល់ផងមិនមែនជាដៃពៀនពាកដៃសុំតវ៉ាពាកមិនដឹងសុំអីផងគាត់លឺសូរថាអញ្ចឹងគាត់ត្រាទុកដើម្បីយកមកធ្វើជាដៃនៅការងារថាមិនមានប្រកបដោយភាពអាហ្នឹងថាអ្វីៗត្រូវមានតាមផ្លូវច្បាប់ អ្វីដែលប្តឹងគេអ្វីដែលតវ៉ាត្រូវតែមានដែលនៅតេឡេកោច្បាស់លាស់ត្រូវតែមានដែលអេវីដិនស៊ីណាគឺថាភស្តុតាងច្បាស់លាស់អញ្ចឹងទេថាអញ្ចឹងទេអ្វីៗក៏មិននេះដែរមិនហើយលັດធិភាពរបស់គេគេមាន4ថ្នាក់របស់គេមកហើយណាបើគ្មានតទៀតមានចុងក្រោយបំផុតគឺក្រមសាស្ត្រធម្មនុញ្ញអញ្ចឹងទេបានថាខ្ញុំយល់ឃើញថាអញ្ចេះគឺថាគាត់ត្រឹម observer បានប៉ុន្តែមិនអាចផ្ដាច់ចេញកោជបធ្វើអញ្ចឹងមកខ្ញុំសូមជម្រាបសាធារណជនបានជម្រាបថាក្រោយអំពីម៉ោងជាងមកដល់ប្រជុំចប់ដែលខ្ញុំសូមឲ្យដកលាថយរៀងខ្លួនទៅរាយការណ៍អញ្ចឹងខ្ញុំទៅរាយការណ៍ជូនមេខ្ញុំគឺអាដាមសាយឈុំលោកនៅកូប៉ែ5ក្រៅលោកបានទទួលរបាយការណ៍ពីខ្ញុំពេលទទួលរបាយការណ៍ខ្ញុំឃើញស្រីពៀវនីវឬជាជូនដំណឹងរបស់កោជបភ្លាមថាសូមស្នើឲ្យគណៈបតិភិជាតាំងគណៈប្រពន្ធបុកលួនដើម្បី
ញសិស្សជួនដំណឹងហ្នឹងបានស្នើសុំថាឲ្យមាននារីម្នាក់ផងអញ្ចឹងបានគណៈបកប្រជាជនបានចាត់តាំងមួយរៀបភ្លាមវិញហ្នឹងដែលសុឆន្ទៈរបស់គណៈបក
ແລະឆ្នះឆ្នោតហើយក៏យើងឃើញថាស្នងពោអីយើងធ្វើនោះអត់មានទេបានចាត់តាំងលោកជំទាវម៉ែនសំបនឲ្យចូលរួមនៅក្នុងនេះមួយទៀតក្នុងនាមជានារីណាឲ្យចូលរួមនៅក្នុងយើងបានបួតអ្នកខាងគេមិនដឹងតាទេហើយពីពេលនោះមកយើងឃើញថាដូចជាកោជបមិនទាន់ឃើញហៅអីមកនៅទេបាទបាទបាទសូមអរគុណអាដាមចង់បញ្ជាក់បន្តិចអំពីបរិយាកាសនៃការជួបប្រជុំគ្នានឹងហើយនឹងក្រោយមកទៀតដោយសារថាមានលិខិតរបស់ អាដាមសាន់ស៊ីដែលជាប្រធានគណៈបក្សសង្គ្រោះជាតិនឹងខ្ញុំទៅលោកបានគីមូននឹងគឺថាគាត់សុំតែជាអ្នកសង្កេតការទេដូច្នេះចង់ឲ្យអាដាមអាចសន្និដ្ឋានឬមួយក៏ការវិភាគមើលថាតើក្រោយពីជំនុំនឹងបរិយាកាសនៃជំនុំនឹងតើអាចនឹងមានច្រកចេញដោយស្រួលបួលដោយសុខសន្តិភាពទេឬមួយក៏យ៉ាងម៉េចដែរបាទខ្ញុំនិយាយជារួមយើងឃើញថាធម្មតាគណៈបក្សដែលឆ្នះឆ្នោត គឺចាំបាច់ត្រូវរែងដើរពីក្រោយមើលគណៈបកដែលគេចាញ់វប្បធម៌របស់គេបញ្ចេញស្អីខ្លះយើងចង់ធ្វើយ៉ាងម៉េចឲ្យមានការស្រុះស្រួលគ្នាគឺចង់បានសន្តិភាពគេជាមូលដ្ឋានគ្រឹះរបស់គណៈបកក្នុងកម្ពុជាមានការកំណត់អំពីការជួបប្រជុំគ្នានៅពេលក្រោយទៀតហើយឬនៅឬមួយក៏មិនទាន់មានទេអាដាមការឯកភាពគ្នាយើងឃើញថានឹងមានច្រើនលើកច្រើនសារទៀតរហូតទៅដល់ចុងក្រោយបំផុតគឺកោជបបានប្រកាសជាផ្លូវការហៅថា official proclamation របស់រដ្ឋាភិបាលនៃការបោះឆ្នោតចុងក្រោយបំផុតយើងឃើញថាអានឹងយើងឃើញថាឥឡូវថ្ងៃនេះព្រឹកមិញនេះយើងឃើញថាកោជបបានប្រកាសលើកទី2គឺលទ្ធផលបណ្ដោះអាសន្នពីមុនថាលទ្ធផលបឋមទទួលបានភ្លាមឥឡូវនឹងបដិសន្ធក្រោយពេលដែលដោះស្រាយការងារពីព្រោះថាការងារមួយចំនួន មុនថ្ងៃ28គឺថាគេរៀបចំពីមុនមកអស់ហើយណាគឺថាមានទេគិតថ្ងៃ28ថាមានស្អីខ្លះនៅក្នុងហ្នឹងថ្ងៃ28គឺឃើញថាអត់មានអីថាគាត់ទៅបោះឆ្នោតហើយប្រមូលផ្ដុំហ្នឹងណាហើយទៅយកអរិញតាំងពីបញ្ជីបោះឆ្នោតហ្នឹងគេនៅតាំងពីណាពីណីមករាល់ខែ10នៃឆ្នាំនេះមួយគេធ្វើឲ្យអាប់ដេតថាដល់ណាដែលត្រូវអាយុបោះឆ្នោត ដល់អ្នកដែលត្រូវអាយុបោះឆ្នោតឬក៏អ្នកចំណាក់ស្រុកឬក៏អ្នកជាចាកចេញលំនៅឋានឬក៏អ្នកទៅណាមកណាមរណភាពឡើងឡើងគោលបែបយ៉ាងមកអត់មានទៅយកទៅចូលមកហ្នឹងទេអញ្ចឹងបានពួកហ្នឹងជាប្រមូលក្រពឹសហ្នឹងយកមកដាក់អីមកក្រែងមកទៅមិនរួចមានពេលវេលាណារយៈពេលដែលរដ្ឋធម្មនុញ្ញឲ្យទៅមកហុកសប្តាហ៍ថ្ងៃទេក្រោយពេលយ៉ាងយូរបាទអញ្ចឹងបានថាខ្ញុំសូមជម្រាបថា ខ្ញុំមានសុខទៅនឹងនិយមជានីការថាខ្មែរអាចដោះស្រាយផ្ទៃក្នុងរបស់ខ្មែរបានដោយការចរចាគ្នានេះពួកការចរចាគឺក៏ត្រូវយកច្បាប់ធ្វើជាមូលដ្ឋានយ៉ាងតិច 85% ទេយកមនុស្សចេតនាតាមបន្តិចទេហើយនឹងសភាពការជាក់ស្ដែងបន្តិចទៀតបាទតម្រូវការចាំបាច់អាដាមខ្ញុំចង់បញ្ជាក់ចំណុចនេះឥឡូវយើងដល់ពេលវេលាបានមកដល់ហើយចង់បញ្ជាក់អាដាមអាដាមអាចមានប្រសាសន៍យ៉ាងម៉េចដោយសារថា សភាពការតានតឹងឬថាការឡើងកម្ដៅដោយសារថាមានការចោទប្រកាន់អំពីបញ្ហាមិនប្រក្រតីនៃក្រៅការបោះឆ្នោតហ្នឹងគឺថាធ្វើឲ្យមានស្ថានភាពដែលរំជួលខ្លះដូចជាមេដឹកនាំគណៈបក្សប្រជាជាតិប្រកាសអំពីការធ្វើមហាបាតកម្មហើយខាងរដ្ឋាភិបាលក៏បានប្រកាសអំពីការដែលការរៀបចំកម្លាំងដើម្បីរក្សាសន្តិសុខសវត្ថិភាពសន្តិភាពសម្រាប់ប្រជាជាតិផងដែរធ្វើឲ្យមានប្រជាជនខ្លះគាត់មានការ ព្រួយបារម្ភអំពីស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាដូច្នេះអាចដល់អាចមានប្រសាសន៍ទៅកាន់ប្រជាពលរដ្ឋក៏ដូចជាសាធារណជនយ៉ាងម៉េចថាតើយន្តការនៃការជួបគ្នារវាងតំណាងគណៈបក្សទាំងពីរនឹងអាចនឹងធ្វើឲ្យមានការដោះស្រាយបានដោយសន្តិវិធីឬមួយក៏យ៉ាងម៉េចដែរបាទខ្ញុំសូមអរគុណហើយនឹងសំណួរនេះហើយជាមូលដ្ឋានគ្រឹះយើងឃើញថា ខ្មែរនិងខ្មែរអាចនិយាយភាសាខ្មែរអាចស្ដាប់គ្នាបានហើយប៉ុន្តែការស្ដាប់បានវាឃើញថាត្រូវតែយកទៅបកជាប់ធ្វើជាមូលដ្ឋានហើយក្រៅពីនោះយើងមនុស្សចេតនានិងទី3គឺថាយើងត្រូវយកសភាពការជាក់ស្ដែងចាំបាច់របស់ទីជាតិដែលតម្រូវការចាំបាច់នោះណាទាំង3នឹងបូកផ្សំគ្នាអញ្ចឹងទេយើងអាចរកឃើញនៅច្រកចេញមួយប្រកបដោយសុខសន្តិភាព ចំពោះពាក្យលោកលើកឡើងថាគណៈបកប្រឆាំងដែលគេបានលើកឡើងថាគេនឹងរៀបចំធ្វើមហាបាតុកម្មមិនទទួលស្គាល់ចំពោះលទ្ធផលនៃការបោះឆ្នោតដែលកោជបបានប្រកាសជាបឋមក្តីជាដែលបដិសន្ធក្តីនេះយើងហើយយកក្តីមហាបាតុកម្ម
khiom tha phan patokam kư chi ở đây là sứt robot phụ chi pô rọt nè nẹ quam trơ rư robot kana pan yobai tê pon tae kwan thôi yang na som ở yok chbap thôi mul than nơ Campuchia jeung mien chbap 2 kalong mao nơ khai thnu chnam 1991 kư nơ knong rat Campuchia mien chbap muoy thae chbap patokam bọn ta khởi đi, bà nóng, hay nơi khi nông trong ở nát tí bấy, nơi rõ sử phía, ní, cứ thá rõ sử phía bà an ở mát, nơi chứ bà mua sử bấy phí, bà tổ cám đòi xoan tệ vị thi, đòi xoan tệ phía, nà, à nâng cái đó sống nó mấy, lây lâu từ tam khlâm xa, để miền chạy nông chứ bà nóng tới, ọt mê khó hồi thế, thơ xoan tệ phía, cứ thá ọt mê ní thế, vì bà rô, ác nhà thơ đen đây, rư riêng thá bà Campuchia, tu bây giờ riêng thá bà trăm tiếc ở đó, vì khi như là hố từ đó thì thà bao thay mà làm từ gia phong thiên thái ban thì thà bao thay mà can cam sấp hia cái giống đây là sấp hia thay này ra từ gia phong thiên nước non phải bảo đảm được dưỡng thái ban sấp hia thay chỗ can cam giống thế là lấy nước tụ bay này ra vay vay từ ngõ nơi lơ đấy như thà bao anh tí buôn này ra sấp hia lúc bàn to càng nghe bao lúc là hố từ đó pin là mà thì thà bao thay máu đấy là từ tua làm này cứ mê ta thơ giang mách cứ tha cổ rúp ăn vọt ở bán nơi chú bắp rồi bỏ miệt tụ phùm bỏ dương đài rõ sở phía nát tìm môi tìm bì tìm bây tìm bốn nâng rõ sở phía môn môn đài chú bạc kê ăn mát chú bạp hơi nơi chìa thờ rộng miên cứ xô mê ta cổ rúp ở bán hơi thua mách nghiêm sáng áp hơi công đòi xa khi miên ca sọc xa đáy nè đòi xa ta nơi thằng ai tìm bốn ngay sọc tìm bốn nô ra vì liên màu mối nhóm từ tour ban website và đôi chia Facebook nhưng bài mơ tới khơi đôi chia đăng bật nhóm đăng đây còn tại Facebook nó người ta miền tổng po bảo viết là miền www.facebook hay slash người ta rangsi dot som dot file à nâng cái đào chim xua kế tha cứ chia đây Facebook rồi bao lúc xong mình xì nè đại quan rùa qua rập quan ấy chẳng tới bàn lực láng sông biển nhiều con cầm lang đào vốt nó là nó có ba là chia phần rót rồi có cầm lang du chuôn người ta cào cho lang đang bay ở đây là đôi chia rùa rùm lum rồi có đây là đô nạn đằng nom ở Campuchia anh ấy cái thang cầm nứt và sao miên cầm nứt biến năng và đại lục xong là xin chia nẹt tha thư mến cứ tha năng cái thang con miên cầm nứt môi giờ mua từ đâu cái đại ca thua rót vào ở đây nên là rót vào mang rồi còn đây nên là riêng tha ba như ba chỉ bón nữa đấy chẳng thế bán tha xong piu niu xong thư mấy cái thang cùn rub ăn qua được bán nợ hiệp ngọc ngang từ tam chú bắp đại dương miên ở công mà đây nên là tha từ tam ca nhu nhuông từ tam ở vây đại miên ca đang ở Facebook
ប្រិមត្តទូទស្សនិកជនជាទីមេត្រីកម្មវិធីបយ៉ុនថ្ងៃនេះរបស់បណ្ដាញទូទៅបយ៉ុនព័ត៌មានដែលបានសន្ទនាតេតងទៅនឹងកិច្ចជួបប្រជុំរវាងតំណាងគណៈបព្វជិជនកម្ពុជានិងគណៈបសុគ្រូជាតិស្ដីអំពីការដោះស្រាយបញ្ហាមិនប្រក្រតីក្រៅការបោះឆ្នោតរមណ្ដងពេលនេះឈានដល់ទីបញ្ចប់នៅពេលនេះខ្ញុំបាទនឹងវាគ្មិនព្រមទាំងក្រុមការងារទាំងអស់សូមអរគុណសូមជម្រាបលាបាទ